សួស្តីទាំងអស់គ្នាអឺទៅពីដំបូងគាត់ថានឹងមិនចង់ជាផុសហ្នឹងទេចឹងណាប៉ុន្តែអខ្ញុំចង់និយាយមួយទៅកាន់អវ៉ានីឡាបងចង់ប្រាប់បងឯងថាអញ្ចឹងទោះជាមានរឿងអីក៏ដោយកុំចោះចាញ់ហើយតាំងស្មារតីខ្លួនឯងបានល្អបងចង់និយាយប្រាប់ទៅអូនឯងឲ្យច្បាស់ម្ដងទៀតថាមនុស្សយើងមិនមែនមិនអាចនឹងល្អគ្រប់10ទាំងអស់ទេយល់ទេនឹងធ្វើអូនឯងអឺដល់ថ្នាក់មានបញ្ហាខ្លាំងទៅដល់ខ្លួនឯងអញ្ចឹងអូនឯងត្រូវតែរឹងមាំចំពោះមនុស្សយើងភាគច្រើនគឺត្រូវតែវានៅក្នុងឆាកជីវិតរបស់មនុស្សចឹងថាវាត្រូវមានរឿងដែរមិនល្អនៅក្នុងជីវិតរបស់យើងពេលក្រោយវានឹងល្អជាងនឹងបើបងចង់ឲ្យអូនឯងមានមានមានការតាំងចិត្តឲ្យខ្ពស់យល់អត់កុំឲ្យចោះចាញ់ចង់និយាយថាបងយល់បងគ្រាន់តែយល់ថាចំពោះម្នាក់ខ្លះថានិយាយភាសាថានៅក្នុង comment ហ្នឹងនិយាយថាចាំបាច់ធ្វើចេះបាច់ធ្វើចឹង OK អានេះជាការលើកទឹកចិត្តរបស់ខ្ញុំទៅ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 បងអូនស្រីវ៉ានីឡាដោយសារតែទី1គឺគាត់ជាមនុស្សស្រីម្នាក់ជាក្មេងស្រីម្នាក់ដែលមានចរិតល្អមែនតើសម្រាប់ខ្ញុំគឺខ្ញុំគាត់គឺល្អសម្រាប់ខ្ញុំចរិតគាត់ល្អអឺអូនឯងត្រូវចងចាំថានេះជាក្តីស្រឡាញ់របស់អូនឯងចំពោះអ្នកដែលនិយាយថាចេះចុះជេរប្រមាថមើលងាយចឹងចេះអត់មានអ្នកណាគេចង់អញ្ចឹងទេហើយក៏គ្មានអ្នកណាគេដឹងថាវានឹងមានរឿងនឹងកើតឡើងដែរពេលខ្លះមនុស្សស្រីយើងខ្ញុំសូមនិយាយបញ្ជាក់វិញអំពីមនុស្សស្រីអាចិត្តស្រឡាញ់របស់មនុស្សស្រីហ្នឹងគឺវាធំជាងមនុស្សប្រុសទៀតគេហៅថានៅពេលដែលស្រឡាញ់ខ្លាំងណាគឺអ្នកខ្លះដែលយើងនិយាយភាសាថាអ្នកខ្លះស្លាប់អ្នកខ្លះអីសម្រាប់ខ្លួនវាគឺជាក្តីស្រឡាញ់ដែលមិនអាចបាត់បង់បានន័យថាវាជាការស្រឡាញ់របស់គាត់គាត់ស្រឡាញ់គាត់ជឿជាក់គាត់ទុកចិត្តនៅមនុស្សដែលគាត់ស្រឡាញ់អាអ្វីដែលគាត់ទុកចិត្តមនុស្សដែលគាត់ស្រឡាញ់មានន័យថាគាត់កំពុងតែឲ្យតម្លៃទៅមនុស្សដែលគាត់ស្រឡាញ់អញ្ចឹងអឺអ្នកដែលនិយាយអាគ្នាកំពុងតែមានបញ្ហាផ្លូវចិត្តអ្នកដែលចូលមក comment មកចេះចុះចេះចុះចេះចុះចេះអត់មានអ្នកណាចង់ជួបរឿងហ្នឹងឯងជាពិសេសខ្លួនយើងគឺជាមនុស្សស្រីអញ្ចឹងណាយើងគឺជាមនុស្សស្រីអញ្ចឹងសូមឲ្យមេត្តាប្រុសប្រុសមេត្តាយល់ផងការស្រឡាញ់បើសិនជាវ៉ានីឡាគាត់អត់ស្រឡាញ់គាត់មិនស្អីមិនស្អីទេគាត់មិនតែធ្វើអីអញ្ចឹងទេអញ្ចឹងខ្ញុំមានន័យថាហ្នឹងគឺជាការស្រឡាញ់របស់គាត់ខុសម្ដងកែឡើងវិញគឺល្អលើសដើមបងចង់ប្រាប់អូនឯងទៅអញ្ចឹងហើយមួយទៀតដូចនៅពេលដែលអូនឯងមានបញ្ហាអូនឯងទៅសួរបងខ្ញុំធ្វើមិនធ្វើមិនធ្វើមិនអីចឹងឥឡូវបងប្រាប់អូនឯងទៀតណាដូចកន្លងមកអូនឯងទៅដល់ផ្ទះបងមិនក៏មានអូនឯងតែងតែ chat មកសួរថាបងខ្ញុំត្រូវធ្វើមិនទៅធ្វើមិនទៅអឺដល់ពេលដែលខ្ញុំធ្វើការអត់បានល្អអញ្ចឹងអីចឹង OK ឥឡូវបងនឹងប្រាប់អូនឯងបងលើកទឹកចិត្តអូនឯងកើតមកជាមនុស្សវាកិច្ចបំផុតពីរឿងដែលអាម៉ាស់ម្ដងម្ដងឯងវាត្រូវតែមានមួយជីវិតមនុស្សកិច្ចអត់ផុតទេអ្នកណាក៏ដូចអ្នកណាដែរវាត្រូវតែមានក៏ថាពេលហ្នឹងពេលក្រោយឬមួយក៏ពេលផ្សេងទៀតគឺវាត្រូវតែមានហើយវាគ្រាន់តែធំហើយនឹងទូចអញ្ចឹងបងចង់ឲ្យអូនឯងកុំយកអារម្មណ៍នៅក្នុងចិត្តជួបមនុស្សអ្នកដតីនៅខាងក្រៅធ្វើខ្លួនឲ្យធម្មតាមិនចាំបាច់ដល់ថ្នាក់មានអារម្មណ៍មួយថាខ្ញុំខ្វះអ្នកដតីមិនខ្មៅពីព្រោះហេតុអីគាត់អត់ឯងចាំក្នុងចិត្តអត់ឯងថានេះព្រោះតែអនឯងស្រឡាញ់អញ្ចឹងបងសុំសុំសុំតសាថាអូនឯងអឺហើយមួយទៀតអូនឯងអឺនិយាយខ្លួនឯងថាមនុស្សគេចង់និយាយថាវ៉ានីឡាគឺជាមនុស្សម្នាក់ដែរហ៊ានស៊ីហ៊ានសងហ៊ានធ្វើហ៊ានទទួលអញ្ចឹងបងចង់ឲ្យអូនឯងមានប្រាអារម្មណ៍មួយថាឈប់គិតច្រើនអានេះពីបងណាឈប់គិតច្រើនអូនឯងបន្តការច្រៀងរបស់ខ្លួនឯងឲ្យល្អបន្តដើរឲ្យល្អនៅក្នុងផ្លូវនឹងទៀតពីព្រោះអូនឯងខុសអូនឯងអាចកែបានអូនឯងអត់មានទៅសម្រាប់មនុស្សណាហើយអូនឯងក៏អត់មានទៅបោកអ្នកណាហើយអូនឯងក៏អត់មានទៅធ្វើឲ្យអ្នកណាឈឺចាប់ក៏ប៉ុន្តែមានតែគេធ្វើឲ្យឯងឈឺចាប់អញ្ចឹងយកការឈឺចាប់នឹងពង្រឹងខ្លួនឯងស្មារតីខ្លួនឯងជាថ្មីដើម្បីឲ្យខ្លួនយើងមានភាពរឹងមាំនៅក្នុងចិត្តរបស់យើងហើយយើងនឹងបន្តធ្វើការងារឲ្យល្អជាងនឹងទៀតការដែលយើងផុសវីដេអូនេះខ្ញុំចង់ផុសតាំងពីថ្ងៃក៏ប៉ុន្តែខ្ញុំរវល់ ហើយក៏អត់មានត្រូវការផុសដើម្បីអីអីដែរខ្ញុំយល់ពីអ្នកដែលកំពុងតែមានបញ្ហាអញ្ចឹងយើងគាត់កំពុងបញ្ហាក៏មិនអាច call ទៅសួរថាអូនអាណៃមិនអីមិនទេខ្ញុំជឿថាពេលហ្នឹងអារម្មណ៍គាត់អត់ល្អទេអញ្ចឹងសូមអ្នកដែលមានរូបថតទាំងអស់ហ្នឹងរៀនយកអារម្មណ៍គិតជាពិសេស page page នីមួយនីមួយមុននឹងយករូបនឹងទៅផុសតាតើអ្នកកាន់ page ហ្នឹងណាមានម៉ែជាស្រីអត់មានប្អូនជាស្រីអត់មានអ៊ំជាស្រីអត់ហើយមានអ្នកក្មួយនេះជាស្រីអត់មុននឹងយើងផុសចេញនៅលើបណ្ដាញ Facebook គឺវាធំទូលាយខ្លាំងណាស់អញ្ចឹងនៅពេលដល់ឯងផុសទៅអញ្ចឹងអាហ្នឹងខ្ញុំសូមនិយាយដល់ម្ដងនៅពេលដល់ឯងផុសទៅអញ្ចឹងមិនខុសអំពីអ្វីដែលប្អូនឯងកំពុងតែផុសពីរូបរាងកាយរបស់ម្ដាយអូនឯងមីងអូនឯងប្អូនអូនឯងគេមើលឯង អូនឯងបញ្ជាក់ឲ្យគេមើលដោយខ្លួនឯងថានេះរូបរាងម៉ែខ្ញុំក៏អញ្ចឹងដែរពីព្រោះមនុស្សស្រីវាមានរូបរាងដូចគ្នាខ្ញុំចង់និយាយអញ្ចឹងណាអញ្ចឹងយករូបគ្នាទៅផុសពីម្នាក់ទៅម្នាក់ពីហើយជាពិសេស fan រាល់ fan របស់វ៉ានីឡាបើអាណិតគាត់កុំ share រូបអស់ហ្នឹង share រូបរបស់គាត់ផ្សេងដែលគាត់អឺមានរូបមួយដែលគេស្លាកខ្ញុំខ្ញុំខ្ញុំពេញចិត្តជាមួយនឹងរូបភាពមួយដែលខ្ញុំយកចូលក្នុង page ខ្ញុំដែរថាបើសិនជាចង់ share share លើក page មួយ share លើកទឹកចិត្តរបស់គាត់បើយើងជា fan គាត់លើកទឹកចិត្តគាត់យករូបផ្សេងមក share ប្រើពាក្យថាឲ្យកម្លាំងចិត្តទៅគាត់មិនបាច់ share រូបនឹងមកទេអញ្ចឹងដោយសារតែ page នីមួយមួយហេតុតែចង់បាន like ហេតុតែចង់បាន comment ហេតុតែចង់បានឲ្យគេដឹងថា page ខ្លួនឯងល្បីអញ្ចឹងយករូបថតគ្នាទៅផុសស៊ូថាខ្ញុំចង់និយាយតែមួយម៉ាត់ទេណា page ទាំងអស់ហ្នឹងតិចទៀតបើកលក់អនឡាញហើយតិចទៀតលេមកកំប៉ុងហ្មងតិចទៀតធ្វើប្រសក់ទងន់មកកំប៉ុងហ្មងហើយអ្នកដែលបង្កើត page ដើម្បីធ្វើអញ្ចឹងហើយមួយទៀតអូនឯងត្រូវរកនឹកដូចខ្ញុំនិយាយអញ្ចឹងបើសិនជា page ហ្នឹងបានផុសរូបនឹងចេញមកចង់ប្រាប់ថាអ្នកឯងកំពុងតែប្រាប់មនុស្សជុំវិញពិភពលោកអ្នកឯងកំពុងតែចង់ប្រាប់ដល់ប្រជាពលរដ្ឋទាំងអស់គ្នាថារូបរាងតួខ្លួនរបស់ម្ដាយអ្នកឯងក៏អញ្ចឹងដែរបងអូនស្រីរបស់អ្នកឯងក៏អញ្ចឹងមីងអ្នកឯងក៏អញ្ចឹងឲ្យតែជាមនុស្សមនុស្សស្រីដែលពាក់ព័ន្ធជាមួយនឹងនឹងអូនឯងគឺអញ្ចឹងទាំងអស់ឯងត្រូវយល់ណាហើយគ្នាជាមនុស្សស្រីវាមិនដែរអាណាម្នាក់ចង់អញ្ចឹងទេហើយការនិយាយរបស់ខ្ញុំហ្នឹងមិនមែនចង់បាច់ចង់បានអីទេប៉ុន្តែខ្ញុំគ្រាន់តែអាណិតគ្នាវាក្មេងយល់ទេវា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 គេចង់លើកណាវាគ្នាវានៅក្មេងមនុស្សមិនតាំងដឹងថាស្អីស្អីស្អាតស្អីស្អាតផងហ្នឹងអញ្ចឹងបានខ្ញុំនិយាយថាយើងទាំងអស់គ្នាលើកទឹកចិត្តគាត់ខ្ញុំនេះបងជាអ្នកសិល្បៈបងចង់តែផ្ដាំទៅណៃកុំបាក់ទឹកចិត្តវ៉ានីឡាត្រូវតែតស៊ូទៀតរកបទចម្រៀងច្រៀងឲ្យល្អខុសលើកនេះចាំវាទុកជាមេរៀនហើយថ្ងៃក្រោយយើងនឹងធ្វើឲ្យល្អជាងនេះទៅទៀតបងអត់គិតថាអូនឯងខុសទេបងអត់គិតថាអូនឯងខុសគ្មានអ្នកណាម្នាក់ចង់អញ្ចឹងទេក៏ប៉ុន្តែនេះជាក្តីស្រឡាញ់របស់អូនឯងវាជាការស្រឡាញ់វាជាអឺអឺទឹកចិត្តដែលយើងស្រឡាញ់ចំពោះមនុស្សស្រីដែលស្រឡាញ់គឺនៅពេលដែលស្រឡាញ់មនុស្សប្រុសគឺស្រឡាញ់អាក្រក់ណាស់បើមិនជឿសួរស្រីស្រីទាំងអស់គ្នានៅកណ្ដាលហើយកំពុងតែខ្ញុំកំពុងតែ live ខ្ញុំនិយាយប្រាប់នៅពេលដែលស្រឡាញ់គេគឺស្រឡាញ់អាក្រក់ណាស់អ្នកខ្លះដល់ថ្នាក់សម្លាប់ខ្លួនផងអាហ្នឹងហើយហៅថាចរិតរបស់មនុស្សស្រីដែលស្រឡាញ់គេហើយស្រឡាញ់ដោយស្មោះទទួលស្គាល់ថាយើងមិនគួរនឹងធ្វើអញ្ចឹងក៏ប៉ុន្តែมันអាចខ្វាត់ចិត្តគេបាននេះព្រោះគេស្រឡាញ់គ្នាអញ្ចឹងអញ្ចឹងខ្ញុំសូមបញ្ជាក់ទៅថាបងក៏ធ្លាប់ជួបរឿងមិនល្អនៅក្នុងជីវិតបងដែរអឺបងក៏ធ្លាប់ជួបបញ្ហាច្រើននៅក្នុងជីវិតដែរអញ្ចឹងបងចង់ចែករំលែកទៅអូនឯងថាត្រូវតែរឹងមាំត្រូវតែញញឹមបើគេមើលមកយើងដោយខ្សែភ្នែកស្អប់ខ្ពើមយើងយើងត្រូវតែមើលទៅគេញញឹមដាក់គេដោយខ្សែភ្នែកមួយដឹងភាពរីករាយទៅគេវិញបញ្ជាក់ប្រាប់ថាអូនឯងអត់ទន់ជ្រាយក្នុងរឿងអស់ហ្នឹងទេបងចង់លើកទឹកចិត្តអូនឯងអញ្ចឹងអញ្ចឹង fan របស់វ៉ានីឡាទាំងអស់ក៏ដូចជារាល់ page ផ្សេងៗកុំយករូបនឹងទៅផុសទៀតអីអាណិតគ្នាគ្នាជាមនុស្សស្រីគ្នាអត់ចង់អញ្ចឹងទេខ្ញុំមើលឃើញខ្ញុំខ្លោចចិត្តខ្ញុំនិយាយត្រង់អញ្ចឹងសូមឈប់យករូបនឹងទៅហើយបើចង់ share share រូបគាត់នោះស្អាតស្អាតមិនចេះតិចក៏មិន share ទៅអាហ្នឹងមិនណាបើខឹងខ្ញុំជំនួសខ្ញុំក៏ខ្ញុំអត់ដឹងដែរប៉ុន្តែចិត្តខ្ញុំគឺអញ្ចឹងអញ្ចឹងវ៉ានីឡាតស៊ូហើយកុំអស់សង្ឃឹមនឹងរឿងប៉ុណ្ណឹងហើយអូនឯងត្រូវតែតាំងអារម្មណ៍ថាខ្ញុំគឺជាមនុស្សស្រីខ្ញុំអាចនឹងបង្កើតគ្រប់យ៉ាងបានទាំងអស់ខ្ញុំអាចបង្កើតជីវិតមនុស្សបានរឿងអីរឿងប៉ុណ្ណឹងខ្ញុំនឹងខ្ញុំនឹងចោះចាញ់កុំចោះចាញ់តែអញ្ចឹងស៊ូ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 ដល់អញជួបបងអញ្ចឹងបងខ្ញុំធ្វើមិនខ្ញុំធ្វើមិនឥឡូវបងប្រោះច្បល់ឡើងវិញអូនឯងគឺជាមនុស្សស្រីមនុស្សស្រីគឺអស់ចាជាមនុស្សប្រុសចង់បង្ហាញអញ្ចឹងបានន័យថានេះអាកន្លែងខាងលើហ្នឹងណាកើតកូនមកក៏ត្រូវប្រើមនុស្សស្រីដែរណា ឡើងក្រមហ្នឹងក៏ត្រូវប្រើការនៃការកើតកូនដែរណាអញ្ចឹងឲ្យច្បាស់អញ្ចឹងបានន័យថាអូនឯងគឺជាមនុស្សដ៏អស្ចារ្យអត់បញ្ហាចោលទេអូនទុកវាជាមេរៀនយើងជាមនុស្សស្រីយើងមានតួនាទីពិសេសអញ្ចឹងបងចង់ផ្ដាំថាកុំទន់ជ្រាយកុំបាក់ទឹកចិត្តហើយអឺធ្វើអ្វីដែលថ្មីថ្មីហើយល្អល្អក្នុងជីវិតរឿងដែលកន្លងបោះវាចោលទៅឲ្យឆ្ងាយរកអ្វីដែលថ្មីដាក់នៅក្នុងចិត្ត okay, bye bye. បាទសូមជម្រាបសួរ។